ទៅខ្ញុំបានត្រៀមខ្លួនរួចជាស្រេចបង្ហាញសមត្ថភាពនៅក្នុងពេលនេះដើម្បីឲ្យតារាកិត្តិយសនិងគណៈកម្មការទាំង3រូបចុចប៊ូតុងឡាយមើលលើរូបខ្ញុំហើយកញ្ចិនកូនពៅនៅក្នុងសប្តាហ៍នេះមកពីរាជធានីភ្នំពេញចង់ដឹងថាតើគាត់អាចធ្វើឲ្យជញ្ជាំងឧបសគ្គកម្មវិធីដំណេលឌីបើកបានដែរឬទេសូមទស្សនាទាំងអស់គ្នាវិញដងគំព្រីរងហ៊ីសោកាថ្ងៃណាខ្ញុំមានស្នេហាធ្នងប្រឡាយរងងារទាំងឆិនរងងារទាំងកាយឆ្ងាយស្នេហ៍ឬបែងដងគំព្រាមួយនេះត្រូវសោកការៀងរហូMoining
ត្រូវសោកការរៀងរហូតឬបែងរងគំរាមមួយនេះត្រូវសោកការរៀងរហូតបងលោកកោប្រសិនចាបងហេតុអីបានគាត់ជៀងពាក់មួកទេគាត់ចម្រៀងក៏រងាម្នាក់ឯងចឹងគាត់ពាក់មួកមិនបញ្ជាក់ថាគាត់បត់ជើងគាត់នៅរងាសំបីតែស្ខោក៏គាត់ពាក់ជាដល់ជើងដែរចាគាត់រងាចាតែពីចន់នៅខែរងាចឹងគឺអសឹងងូតទឹកឯងបងមិនដឹងហើយមួយទៀតបងឃើញក៏ស្ពីហ្គីតាឃើញដឹងណាស្ដាយទេមានចេះអីអត់ចេះទេស្ដាយទេសួរគាត់សឹងគាត់ចេះអត់មិនគាត់ថាគេអត់ចេះចេះអត់បងចេះតិចតិចបងណែទុកឲ្យខាងតារាកន្លងនោះកញ្ញាលីសាមុនគេតោះបាទសូមជើញបាទចាសម្រាប់មួយខ្ញុំគ្រាន់តែស្ដាប់សម្លេងមកគឺស្តៀងស្តៀងចាគឺស្តៀងតារាចម្រៀងដូចស្តៀងដូចបបពីទូបន្តិចដូចអីបន្តិចចាសម្លេងរបស់គាត់ណាចាឲ្យដល់ពេលទូណាពីទូណាបងហែងទូយើងចារៀបផងយើងគាត់ជាស្ទាយរបស់គាត់ចាប៉ុន្តែរៀងស្តៀងស្តៀងចុងចុងតិចតិចចាកតុយតិចតិចចម្លែកមិនទេដែលបើកឆាកនេះខ្ញុំឃើញគាត់ចេះស្ពីហ្គីតាអញ្ចឹងខ្ញុំគាត់ថាប្រហែលជាគាត់អាចចេះលេងហ្គីតាហើយអាចចេះនិពន្ធទៀតចេះនិពន្ធទេចេះនិពន្ធអត់និយាយទៅអានេះខ្ញុំសុំនិយាយរឿងប្រឈៀងសាច់រឿងទៀតតាមពិតខ្ញុំមកនេះមិនមកម្នាក់ឯងទេចាអូខ្ញុំមានដៃគូក៏ប៉ុន្តែដោយសារតែដៃគូរបស់ខ្ញុំគាត់មានបញ្ហាលៀកបង្កគាត់ចាអញ្ចឹងបានអោខ្ញុំជៀងជំនួសគាត់វិញតើអូអញ្ចឹងអញ្ចឹងបានន័យថាជាក្រុមមានប្អូនមកលេងភ្លេងទេមកលេងលេងហ្គីតាអោដៃគូខ្ញុំណោះគាត់លេងហ្គីតាជាជាងប្រុសគាត់គាត់តែលេងឲ្យបាទនេះសំណាងឲ្យលេងជំនួសមិត្តភក្តិជាប់ខ្ញុំសំណាងនេះនេះទ្វាអត់បើសំណាងជំនួសជំនួសមិត្តភក្តិដៃគូណាបើទ្វាបើពួកមកថាដាច់គ្នាតែប៉ុណ្ណឹងចាំគ្នាមកអស់អស់មិត្តភាពហ្មងបាទហើយចុះមានចុះមានបាត់ផ្ទាល់ខ្លួនអត់ចាអឺខ្ញុំមានបាត់ផ្ទាល់ខ្លួនខ្ញុំដែរបងចាសាកទីបានណាសាកបានបងបាទលេងជាមួយហ្គីតាណាលេងមួយហ្គីតាអូខេឥឡូវរាប់ជូនដល់បែកជើងរបស់យើងបាទ1 2 3ជាស្រពន់អូនដាងនតែជពងអត់ខ្លែក្នុងនឹងស្នេហ៍ថ្លៃចង់បានជាប្រាប់តាមពីសំដីវាចាប្រាប់ថ្លៃថាបងស្រឡាញ់អូនចង់រៀបការមានស្គាល់បើជាលើកទៅអូនប្រមជាបងនៅក្នុងបែបនោះពេញមានតែរូបស្រីសំប្រណៃជិតរៀមដែលលងស្នេហ៍ love me soon and I wanna make a sweet future with you and I wanna make a sweet family with you and I can rest the time of my life to be with you oh ho បាទគេដែរបងចំណងជ័យគេដែរបង Her Majesty អត់ទេចាំមានសង្សារឲ្យគាត់រៀនជាងពួកនេះខ្ញុំមកចិត្តរបៀបស្វីតស្វីតអញ្ចឹងបាទហើយហើយមកជំនួសគេហើយជាងឡើងព្រោះអញ្ចឹងខ្ញុំមិនថាខ្ញុំអ្នកជំនាញព្រោះមកទៅវិញអរគុណហើយហើយចេះចេះលេងអីខ្លះបើសិនចេះចេះចេះលេងឧបករណ៍អីខ្លះខ្ញុំ
ចេះលេងស្គរអូសុំសាកស្គរទីបងស្គរទៀតចេះលេងស្គរទៀតចាំស្គរទៀតចាំអ្នកគាត់គាត់នឹងជំនួសមិត្តភ័ក្ដិណាគាត់មកជំនួសណាមកជំនួសមិត្តភ័ក្ដិបាច់បាច់សាកទៀតគាត់ចេះឲ្យស្គរបាទហើយហើយហើយមានប្រមាណបទសេខ្លួនឯងហ្នឹងអខ្ញុំមានសេជាមួយនឹងដៃគូ3បទហើយនឹងសេខ្លួនឯង2បទអូហើយតែឃើញមិនបានមកដាក់ពាក្យនៅក្នុង melody បាទគាត់ដាក់ពាក្យទេគាត់ដាក់ពាក្យទេគាត់មកលេងនេះទេហ្នឹងហើយចាដល់ពេលមកភ្នាក់លេងគាត់ឡើងជ្រៀងឥឡូវឡើងជ្រៀងបានទៅមុខហើយព្រោះមើលបតុងចុចទាំងអស់គ្នាមកណែ7អ្នកមក7 7បាទបងឯងមិនសិនបើជាប់ល្បីទេមានណាចាពួកម៉ាក់ឈឺដឹងគុណពួកម៉ាក់ឈឺចុះឥឡូវបើជាប់ទៅគិតមិនបាទតែបន្តទៅមុខទៀតគេមិនបើមកលេងជំនួសគេអញ្ចឹងអឺបើសិនជាជាប់អញ្ចឹងបើទៅប្រកួតក្រោយខ្ញុំនឹងសហការជាមួយនឹងដៃគូខ្ញុំអូហើយគាត់មកវិញណាចាអត់ទៅចានិយាយទៅបានគាត់ចំណេញបើសិនជាខ្ញុំជាមេអាហ្វែរគឺខ្ញុំនឹងហៅគាត់ឲ្យគាត់ម្នាក់គឺគាត់អាចលេងបាន3-4ភ្លេងណាគាត់តឡើងទងបោះឧបករណ៍ភ្លេងចាគាត់មានសមត្ថភាពមែនតើចាបងចាអ្វីដែលយើងចង់បានបាទនិយាយអញ្ចឹងកម្មវិធីយើងផ្ដោតទៅលើអ្នកមានសមត្ថភាពការតៃនិពន្ធបាទបងជួនពរណាបងជួនពរណាអរគុណច្រើនបាទខ្ញុំជួបជុំខ្ញុំតោះណាខ្ញុំមានពីរចំណុចដែលត្រូវកែបងបាទបងបងមានទេពកោសលហើយក្នុងការលេងឧបករណ៍ហ្គីតាឬមួយក៏ស្គរឬមួយក៏តៃនិពន្ធភ្លេងរបស់ជំនាញខ្លួនឯងតើបងសម្លេងបងប្អូនគឺមានដាច់បន្លែងមិនច្រឡំជាមួយតារាចម្រៀងណាទេហើយបងអាចច្រៀងត្រូវច្បាស់ធ្វើឲ្យបណ្ដាចំណុច2យ៉ាងគឺចំណុចបងត្រូវកែរាយខានមកដើម្បីឲ្យកាន់តែល្អប្រសើរជាងនឹងបាទតបងគាត់គឺច្រៀងភាសាខ្មែរច្រៀងឲ្យច្បាស់បាទបងច្បាស់ចិត្តគឺចិត្តហ្នឹងបងបាទអរគុណបងដឹងណាបាទអូខេហើយមួយទៀតគឺសុខកម្លាំងហាដង្ហើមទៅពេលបងប្អូនច្រៀងពីដើមបាត់មកស្អីទៅពេលចិត្តចប់ហ្នឹងគឺដង្ហើមវាឆាប់អស់សុខបន្តិចតែប៉ុណ្្នឹងទេបាទបាទជួបបងប្អូនអូខេសង្ឃឹមមកជួបអូនបងអរគុណអរគុណអូខេបាទអបអរសាទរបងប្អូនបាទដែលអាចធ្វើឲ្យចិញ្ចាំងនៅមេលីឌីបើកបានមានន័យថាបងប្អូនអាចមានសំឡេងហើយតែគាត់ត្រូវឆ្លងកាត់នៃការជ្រើសសម្រាប់សម្រាប់ម្ដងទី2គណៈកម្មការរបស់យើងដោយសារតែយើងធ្វើការជ្រើសតែ24រូបឬក៏24ក្រុមតែប៉ុណ្ណោះដើម្បីឈ្មោះទៅកាន់វគ្គបន្ត